ទេម្នាក់នាយករដ្ឋមន្ត្រីនេះមិនព្រមដូរតាណាទេទេបើគេដូរក៏នៅតែកូនទេវតាដូចតែគ្នាគេថាទោះ3ឆ្នាំក៏មានដូរដែរទេវតាដូរពីពនាងនេះដល់ពនាងនោះបានខ្ញុំឆ្លើយត្រឡប់វិញថាក៏នៅតែគង់តែកូនទេវតាដូចតែគ្នាទេវតាដែលមកថ្មីទេវតាដែលមកថ្មីក៏សូមឲ្យបានប្រហាក់ប្រហែលទេវតាចាស់ចុះប៉ុន្តែបោះបង់ចោលតែមួយអាខ្យល់កន្ត្រាក់ហើយផ្ទះនាំមកទៅភ្លៀងបានហើយណាអញ្ចឹងបានមានអ្នកខ្លះកាលប្រហែលឆ្នាំមុននោះដូចជាជាង10ឆ្នាំមុននិយាយថាទេម្នាក់នាយករដ្ឋមន្ត្រីនេះមិនព្រមដូរតាណាទេណាបើខ្ញុំប្រកាសប្រាប់ទៅវិញថាទេបើគេដូរក៏នៅតែកូនទេវតាដូចតែគ្នាគេថាចេះគេថាចេះគេថាទោះ3ឆ្នាំក៏មានដូរដែរទេវតាដូរពីពនាងនេះដល់ពនាងនោះបានខ្ញុំឆ្លើយត្រឡប់វិញថាក៏នៅតែគង់តែកូនទេវតាដូចតែគ្នាព្រោះគណៈបកប្រជាជនមិនគណៈបកសញ្ញាទេវតាបើសិនជាមានការដោះដូរក៏នៅតែជាសមាជិកគណៈបកប្រជាជនដែរនិយាយពិតវារឿងវាអញ្ចឹងប៉ុន្តែឥឡូវស្ដេចទេវតាកំពុងនៅនឹងហើយមាននរណាមកដដើម